តើនឹងមានរឿងអ្វីកើតឡើងប្រសិនបើសមាជិកអាស៊ានទាំងអស់ច្របាច់បញ្ចូលគ្នាជាប្រទេសតែមួយសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬអាស៊ានជាសម្ព័ន្ធភាពសេដ្ឋកិច្ចនិងនយោបាយដ៏ជោគជ័យបំផុតមួយនៅទូទាំងពិភពលោកសាកស្រមៃមួយផ្លែតមើលតើនឹងមានរឿងអ្វីកើតឡើងប្រសិនបើសមាជិកអាស៊ានដូចជាកម្ពុជាថៃឡាវវៀតណាមប្រ៊ុយណេម៉ាឡេស៊ីឥណ្ឌូនេស៊ីមីយ៉ាន់ម៉ាហ្វីលីពីននិងសិង្ហបុរីរួបរួមជាប្រទេសតែមួយតើប្រឡោកនេះអាចនាំទៅរកភាពរុងរឿងនិងការរួបរួមឬក៏ភាពចលាចលនិងចំនួន SBM News នឹងស្រាយចម្ងល់និងមន្ទិលសង្ស័យទាំងអស់ជូនលោកលោកស្រីដែលភ្ជាប់ជាមួយតក្កហីកោសំស្របនិងពិស្ដាតាំងតែពីដើមតំបន់អាស៊ីអាគ្នេយ៍គឺជាបណ្ដុំនៃវប្បធម៌សេដ្ឋកិច្ចនិងប្រព័ន្ធនយោបាយចម្រុះដែលតំបន់នីមួយៗមានរឿងរ៉ាវប្លែកៗរៀងៗខ្លួនដោយមិននឹកស្មានដល់ក្នុងអំឡុងសង្គ្រាមត្រជាក់ប្រទេសសេដ្ឋកិច្ចធំៗដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងថៃបានរួមកម្លាំងគ្នានៅឆ្នាំ1967បង្កើតអង្គការអាស៊ានដើម្បីលើកកម្ពស់កំណើនសេដ្ឋកិច្ចវឌ្ឍនភាពសង្គមនិងការអភិវឌ្ឍវប្បធម៌អាស៊ានគឺជាកម្លាំងសេដ្ឋកិច្ចដ៏ធំបំផុតមួយរួចហើយនៅលើពិភពលោកជាមួយនឹងផលិតផលក្នុងស្រុកសរុបដែលហៅកាត់ថា GDP ប្រមាណជាង 3,000 ពាន់លានដុល្លារជារៀងរាល់ឆ្នាំតើនឹងមានអ្វីកើតឡើងប្រសិនបើប្រទេសជាសមាជិកទាំងអស់វិវត្តទៅជារដ្ឋតែមួយជាការពិតណាស់ប្រសិនបើសមាជិកអាស៊ានទាំងអស់ច្របាច់បញ្ចូលគ្នាជាប្រទេសតែមួយមែននោះយើងនឹងឃើញការរះឡើងទាំងផលប្រយោជន៍និងបញ្ហាប្រឈមសក្តានុពលសេដ្ឋកិច្ចពិតណាស់កំណើនសេដ្ឋកិច្ចនឹងមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេព្រោះ SBM បានរៀបរាប់ខាងលើរួចទៅហើយប្រសិនបើប្រទេសទាំង10ពួតផ្ដុំជាប្រទេសតែមួយមែននោះប្រទេសថ្មីនេះនឹងក្លាយជាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេបំផុតទី5នៅលើពិភពលោកជាមួយនឹងផលិតផលក្នុងស្រុកសរុបប្រមាណជាង 3,000 ពាន់លានដុល្លារលើពីនេះប្រជាជនសរុបមានជាង675លាននាក់នឹងអនុញ្ញាតឲ្យប្រទេសថ្មីមួយនេះក្លាយជាប្រទេសដែលមានប្រជាជនច្រើនជាងគេទី3នៅក្នុងពិភពលោកបន្ទាប់ពីចិននិងឥណ្ឌាលើពីនេះសក្តានុពលសេដ្ឋកិច្ចរបស់អាស៊ានដែលបង្រួបបង្រួមនេះមិនចប់ត្រឹមនឹងទេកម្លាំងពលកម្មវ័យក្មេងនិងធម្មវន្តជាច្រើននិងជាទ្រព្យសម្បត្តិដែលមិនអាចកាត់ថ្លៃបានដើម្បីជំរុញការច្នៃប្រឌិតនិងផលិតភាពក្នុងវិស័យផ្សេងៗរួមទាំងផលិតកម្មកសិកម្មនិងបច្ចេកវិទ្យាការរួមបញ្ចូលគ្នានៃកម្លាំងពលកម្មជំនាញនិងវណ្ណៈកណ្ដាលដែលកំពុងរីកចម្រើននិងបង្កើតទីផ្សារអ្នកប្រើប្រាស់ដ៏រីកចម្រើនទាក់ទាញសាជីវកម្មចម្រុះជាតិសាសន៍និងអ្នកវិនិយោគបរទេសដែលកំពុងស្វែងរកទុនលើសក្តានុពលកំណើនក្រៅពីនេះធនធានធម្មជាតិដ៏ធំសម្បើមនៅក្នុងតំបន់ក៏នឹងរួមចំណែកដល់ភាពជោគជ័យសេដ្ឋកិច្ចរបស់ប្រទេសអាស៊ានថ្មីមួយនេះផងដែរជាក់ស្ដែងរពីទុនបំរុងប្រេងនិងឧស្ម័នធម្មជាតិក្នុងប្រទេសម៉ាឡេស៊ីនិងប្រ៊ុយណេរហូតដល់ដីកសិកម្មមានជីជាតិនៃប្រទេសកម្ពុជាថៃនិងវៀតណាមខណៈតំបន់ទាំងនេះនឹងមានទីតាំងល្អដើម្បីរលាស់ខ្លួនក្លាយជាអ្នកផលិតស្បៀងអាហារនិងធម្មពលដ៏សំខាន់ជាងនេះទៅទៀតទីតាំងយុទ្ធសាស្ត្រនៃបណ្ដាប្រទេសអាស៊ាននៅតាមបណ្ដោយផ្លូវពាណិជ្ជកម្មសំខាន់សំខាន់នឹងជួយសម្រួលដល់ពាណិជ្ជកម្មនិងការវិនិយោគជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រទេសថ្មីមួយនេះទោះជាយ៉ាងណាក៏មានបញ្ហាប្រឈមផងដែរដោយដំណើរសេដ្ឋកិច្ចនៃអាស៊ានបង្រួបបង្រួមនឹងមើលឃើញបញ្ហាប្រឈមនានាទាក់ទងនឹងវិសមភាពប្រាក់ចំណូលដែលគួរតែជាកង្វល់ដ៏សំខាន់មួយគឺដោយសារវិសមភាពទ្រព្យសម្បត្តិរវាងប្រទេសដូចជាមីយ៉ាន់ម៉ាឡាវឬកម្ពុជាមានគម្លាតគ្នាឆ្ងាយណាស់បើធៀបនឹងកូននាគសិង្ហបុរីដើម្បីដោះស្រាយបញ្ហានេះប្រទេសអាស៊ានថ្មីនឹងត្រូវអនុវត្តគោលនយោបាយនិងគំនិតផ្ដួចផ្ដើមក្នុងគោលបំណងកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់កំណើនប្រកបដោយបរិយាបន្នដូចជាសំណាញ់សុវត្ថិភាពសង្គមគោលដៅការវិនិយោគលើធនធានមនុស្សនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបើនិយាយអំពីហេដ្ឋារចនាសម្ព័ន្ធបង្រួបបង្រួមជាប្រទេសតែមួយនិងប្រឈមមុខគម្លាតឆ្ងាយនៅក្នុងតំបន់នេះដោយប្រទេសជាច្រើនខ្វះមធ្យោបាយដឹកជញ្ជូនគ្រប់គ្រាន់ធម្មពលនិងការតភ្ជាប់ប្រព័ន្ធឌីជីថលដើម្បីជំនះបញ្ហាប្រឈមនេះប្រទេសជាតិមួយថ្មីនេះនឹងត្រូវការវិនិយោគយ៉ាងច្រើននៅក្នុងគម្រោងហេដ្ឋារចនាសម្ព័ន្ធរួមទាំងបណ្ដាញផ្លូវដែកល្បឿនលឿន
ផ្លូវ Highway និងកំពង់ផែដូចជាធម្មពលក៏កើតឡើងវិញនិងការប្រើប្រាស់អ៊ីនធឺណិតល្បឿនលឿនជាដើមការវិនិយោគនេះនឹងមិនត្រឹមតែបង្កើតឱកាសការងារនឹងជំរុញកំណើនសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយតបជួបគម្លាតអភិវឌ្ឍរវាងទីក្រុងនិងជនបទផងដែរទិដ្ឋភាពនយោបាយដ៏ឈឺក្បាលបញ្ហានយោបាយនៅតែជាបញ្ហាឈឺក្បាលក្នុងការបោះជំហានឈានទៅរកទិដ្ឋភាពនយោបាយនៃអាស៊ានក្នុងនាមជាប្រជាជាតិឯកភាពមួយជាមួយនឹងភាពចម្រុះនៃប្រព័ន្ធនយោបាយនិងមនោគមវិជ្ជានៅក្នុងតំបន់កំពុងតែក្លាយជាបញ្ហាចាក់ស្រេះដ៏ស្មុគស្មាញជាក់ស្ដែងការគ្រប់គ្រងឯកបកនៅវៀតណាមនិងឡាវរហូតដល់លទ្ធិប្រជាធិបតេយ្យដ៏រស់រវើករបស់ម៉ាឡេស៊ីនិងសិង្ហបុរីជាវិសាគមនយោបាយនៅក្នុងអាស៊ានគឺធំធេងនិងស្មុគស្មាញមែនទែនទៅប្រសិនបើអាស៊ានរួបរួមតែមួយនោះនឹងត្រូវអនុម័តរចនាសម្ព័ន្ធសហព័ន្ធស្រដៀងទៅនឹងសហភាពអឺរ៉ុបឬសហរដ្ឋអាមេរិកប៉ុន្តែកិច្ចសហប្រតិបត្តិការលើបញ្ហាសំខាន់ៗដូចជាវិស័យការពារជាតិគោលនយោបាយការបរទេសនិងពាណិជ្ជកម្មនៅតែមានកម្រិតស្វ័យភាពអំពើពុករលួយការិយាធិបតេយ្យនិងអធិភាពនយោបាយផ្សេងគ្នាអាចគំរាមកំហែងដល់ការបំផ្លាញឯកភាពនិងស្ថិរភាពនៃប្រទេសអាស៊ានថ្មីមួយនេះដើម្បីទប់ទល់នឹងការគំរាមកំហែងទាំងនេះប្រទេសទាំងអស់ត្រូវផ្តល់អធិភាពដល់អភិបាលកិច្ចល្អតម្លាភាពនិងនីតិរដ្ឋដោយធានាថាទឹកមាត់ប្រជាពលរដ្ឋទាំងអស់ត្រូវតែប្រៃក្នុងដំណើរការធ្វើសេចក្តីសម្រេចលើពីនេះប្រជាជាតិអាស៊ាននឹងត្រូវដោះស្រាយជាមួយបញ្ហាសន្តិសុខក្នុងតំបន់ដូចជាជម្លោះទឹកដីនៅសមុទ្រចិនខាងត្បូងនិងវិបត្តិដែលកំពុងកើតមាននៅក្នុងប្រទេសមីយ៉ាន់ម៉ាក្នុងទស្សនវិជ្ជានយោបាយថ្មីនេះអាស៊ាននឹងត្រូវថ្លឹងថ្លែងការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការមិនជ្រៀតជ្រែកជាមួយតម្រូវការដើម្បីរក្សាសន្តិភាពនិងស្ថិរភាពក្នុងព្រំដែនរបស់ខ្លួនទិដ្ឋភាពនយោបាយនៃអាស៊ានបង្រួបបង្រួមក៏ចាំបាច់ត្រូវដោះស្រាយបញ្ហាសិទ្ធិមនុស្សផងដែរជាមួយនឹងការផ្គូផ្គងប្រព័ន្ធច្បាប់ផ្សេងៗគ្នានិងកំណត់ត្រាសិទ្ធិមនុស្សក្នុងចំណោមរដ្ឋជាសមាជិកប្រជាជាតិថ្មីនឹងត្រូវស្វែងរកមូលដ្ឋានរួមនិងលើកកម្ពស់វប្បធម៌នៃការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋាននេះអាចរួមបញ្ចូលការបង្កើតតុលាការសិទ្ធិមនុស្សក្នុងតំបន់ក៏ដូចជាការអនុម័តធម្មនុញ្ញអាស៊ានស្ដីពីសិទ្ធិមនុស្សក្នុងការដោះស្រាយបញ្ហាប្រឈមខាងនយោបាយទាំងនេះប្រទេសអាស៊ានថ្មីត្រូវបន្សំខ្លួនជាមួយប្រទេសសមាជិកចម្រុះតាមរយៈការរៀនសូត្រពីគ្នាទៅវិញទៅមកនិងសហការជាមួយគ្នាក្នុងការរួបរួមអាចបង្កើតដំណោះស្រាយប្រកបដោយភាពច្នៃប្រឌិតចំពោះបញ្ហាបន្ទាន់បំផុតរបស់តំបន់និងជំរុញឲ្យមានការឯកភាពគ្នានិងគោលបំណងរួមគ្នាដែលឆ្លងកាត់ព្រំដែននយោបាយគួរជម្រាបថានៅពេលដែលទស្សនវិជ្ជានយោបាយនៃអាស៊ានបង្រួបបង្រួមលេចចេញជាផ្លែផ្កានោះតំបន់នឹងមានឱកាសបង្កើតផ្លូវថ្មីមួយដែលត្រូវបានបង្កើតឡើងនៅលើគោលការណ៍នៃកិច្ចសហប្រតិបត្តិការគោរពគ្នាទៅវិញទៅមកនិងវិបុលភាពរួមគ្នាជាពិសេសប្រជាជាតិថ្មីមួយនេះនឹងអាចក្លាយជាគំរូសម្រាប់សមាហរណកម្មនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ដោយជំរុញឲ្យតំបន់ផ្សេងទៀតនៅជុំវិញពិភពលោកដើរតាមគន្លងរបស់ខ្លួនអធិបុលប្រជាជាតិអាស៊ានថ្មីលើសង្វៀនសកលដូចប្រទេសធំៗដែរប្រទេសអាស៊ានថ្មីមួយនេះនឹងមានអធិបុលយ៉ាងសន្ធឹកសន្ធាប់លើឆាកពិភពលោកជាមួយនឹងកម្លាំងសេដ្ឋកិច្ចនិងទីតាំងយុទ្ធសាស្ត្រខណៈអាស៊ានអាចក្លាយជាទូឯកក្នុងតំបន់ Indo-Pacific បើនិយាយអំពីតុល្យភាពអំណាចកំពុងផ្លាស់ប្តូរឥតឈប់ឈរនៅក្នុងពិភពលោកការកើនឡើងរបស់អាស៊ានក្នុងនាមជាប្រទេសតែមួយអាចមានផលប៉ះពាល់យ៉ាងធំធេងចំពោះនយោបាយនិងសេដ្ឋកិច្ចពិភពលោកព្រោះថាសមាជិកអាស៊ានទាំងអស់មានបងធំផ្សេងៗគ្នាដូច្នេះអាស៊ាននឹងត្រូវមានភាពស្រពិចស្រពិលក្នុងទំនាក់ទំនងការទូតអន្តរជាតិដោយជជែកវែកញែកទំនាក់ទំនងរបស់ខ្លួនជាមួយមហាអំណាចធំៗដូចជាចិនសហរដ្ឋអាមេរិករុស្ស៊ីនិងឥណ្ឌាតើអាស៊ាននឹងរក្សាជំហរអព្យាក្រឹតរបស់ខ្លួននិងមាគ៌ាអាស៊ាននៃការសម្រេចចិត្តផ្អែកលើការឯកភាពគ្នាដែរឬទេឬតើខ្លួននឹងប្រកាន់យកទួលនីតិដ៏រឹងត្អឹងបន្ថែមទៀតនៅក្នុងសហគមន៍អន្តរជាតិឬយ៉ាងណាជំវិញចំងល់នេះ SBM News មិនហ៊ានសន្និដ្ឋានទេមានតែពេលវេលាតែប៉ុណ្ណោះអាចលាតត្រដាងបាននៅពេលអាស៊ានអាចបង្រួបបង្រួមគ្នាជាប្រទេសតែមួយបានមែននោះតំបន់នៃវប្បធម៌ចម្រុះជាមួយនឹងភាសាផ្សេងៗគ្នាជាង 1,000 ភាសានិងសាសនាជាច្រើនត្រូវបានអនុវត្តទន្ទឹមនឹងទិដ្ឋភាពវប្បធម៌នៃអាស៊ានក៏មានភាពខុសប្លែកគ្នាចម្រុះដូចពណ៌អន្តនុ
តួអង្គចម្រុះទាំងអស់ត្រូវរកវិធីដើម្បីរួមរស់ជាមួយគ្នាដោយសុខដុមរមណីយកម្មការបង្កើតអត្តសញ្ញាណជាតិសម្រាប់អាស៊ានបង្រួបបង្រួមនឹងជាកិច្ចការដ៏ធំមហិមាដែលតម្រូវឲ្យមានការគោរពនិងការយោគយល់គ្នាទៅវិញទៅមកក្នុងចំណោមសហគមន៍ចម្រុះរបស់ខ្លួនសក្តានុពលសម្រាប់សង្គមពហុវប្បធម៌ដ៏រស់រវើងគឺជាក្តីរំពឹងទុកដ៏គួរឲ្យរំភើបអស្ចារ្យខណៈបញ្ហាប្រឈមនឹងកើតឡើងដោយមិនមានអ្វីត្រូវសង្ស័យភាពចម្រុះបែបនេះគឺជាគ្រឿងទេសដ៏មានឱជារសក្នុងមាគ៌ាជីវិតអាស៊ានថ្មីប៉ុន្តែវានឹងស្អុយគេប្រសិនបើប្រជាជាតិអាស៊ានទាំងអស់ប្រតិកម្មគ្នាជារួមយើងបានស្វែងយល់ពីលទ្ធភាពដ៏អស្ចារ្យនិងបញ្ហាប្រឈមនៃប្រជាជាតិអាស៊ានបង្រួបបង្រួមជាប្រទេសតែមួយដោយផ្ដោតលើអនាគតមួយមានវប្បធម៌ចម្រុះសេដ្ឋកិច្ចនិងប្រព័ន្ធនយោបាយរួមគ្នាក្រោមទង់ជាតិតែមួយកំណើនសេដ្ឋកិច្ចដ៏មានសក្តានុពលបានបង្កើតនូវទិដ្ឋភាពនយោបាយតែមួយនិងការកើនឡើងនៃសក្តានុពលនៃការរលីវប្បធម៌គឺជាទស្សនវិស័យដ៏គួរឲ្យរំភើបសម្រាប់សហជីពថ្មីនេះទោះជាយ៉ាងណាដើម្បីនាំមកនៅចក្ខុវិស័យនេះប្រជាជាតិអាស៊ាននឹងត្រូវប្រឈមមុខនឹងជំនះឧបសគ្គផ្សេងៗរួមទាំងវិសមភាពសេដ្ឋកិច្ចគម្លាតផ្នែកហេដ្ឋារចនាសម្ព័ន្ធការបែងចែកប្រព័ន្ធនយោបាយនិងភាពចម្រុះនៃវប្បធម៌ភាសានិងបញ្ហាសិទ្ធិមនុស្សប្រសិនបើសមាជិកអាស៊ានទាំងអស់អបក្រសបគ្នានៅស្មារតីនៃកិច្ចសហប្រតិបត្តិការកិច្ចសន្តិនិកការរៀនរស់រួមគ្នានិងការដុតរំលីផ្នែកគំនិតបញ្ចូលគ្នាមែននោះតំបន់នឹងបើកឱកាសថ្មីសម្រាប់ការអភិវឌ្ឍនិងឯកភាពជាពិសេសប្រទេសអាស៊ានថ្មីនេះនឹងក្លាយជាដួងតារាជារស្មីយ៉ាងចិញ្ចាចិញ្ចែងនៅលើផែនដីនេះមិនខាន់